បាទសូមគោរពជំរាបសួរបងប្អូនអ្នកគ្នាបាទសូមស្វាគមន៍អាស័យថ្មីមកកានវីដេអូបាទអឺចេញរំលែកនៅចំណេះដឹងផ្នែកសុខភាពតាមបែបធម្មជាតិបាទដោយសារមុនរីអពីមុនខ្ញុំបាទមានការមមាញឹកឬជិះរវល់ច្រើនអត់បានធ្វើជាវីដេអូដើម្បីចែកចំណេះជូនបងប្អូនបាទប៉ុន្តែនៅពេលនេះគឺខ្ញុំនឹងធ្វើការបង្ហាញជូនជាបន្តបន្តទៀតពាក់ព័ន្ធជាមួយនឹងបាទអឺចំណេះដឹងផ្នែកសុខភាពក៏ដូចជាបាទតាមបែបធម្មជាតិផងដែរ អឺអញ្ចឹងដើម្បីកុំខាតពេលទៀតសូមចាប់តាមជាមួយខ្ញុំទាំងអស់គ្នាបាទអឺនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញជូនបងប្អូនគឺដូចជាចែកចម្លែកជូនបងប្អូនពាក់ព័ន្ធជាមួយនឹងជំងឺទឹកនោមប្រៃបាទជំងឺទឹកនោមប្រៃបងប្អូនប្រជាធ្លាប់ស្គាល់ហើយបាទជំងឺនេះគឺមានការការសហការដែរបើសិនយើងព្យាបាលអត់អឺតន់ទៅវិលីនទេគឺយើងអាចប៉ះពាល់ដល់បាទសុខភាពយើងក៏ដូចជាប៉ះពាល់ដល់ជីវិតផងដែរបាទ ណងហើយបើសិនជាបងប្អូនមានបញ្ហាបែបនេះថាតើយើងគួរតែយកនៅឫសអ្វីបាទដើម្បីទៅព្យាបាលណាអឺតាមពិតទៅបើសិនជាបងប្អូនខ្ញុំខ្ញុំបាទបញ្ហានេះគឺមិនមែនថាអឺត្រូវតែព្យាបាលតាមបែបធម្មជាតិទេបាទបងប្អូនអឺមានលុយកាក់ច្រើនបងប្អូនអាចទៅពេទ្យដើម្បីគ្រូនឹងព្យាបាលតាមវិជ្ជាបញ្ជាពេទ្យក៏បានដែរតែបើសិនជាបងប្អូនមិនចង់ណាបងប្អូនមិនចង់បងប្អូនអាចធ្វើតាមវិធីសាស្ត្រខ្ញុំបាទបានហើយអឺការធ្វើនេះគឺអាចមានកំហុសតិចទេដូចថា អ្នកខ្លះគាត់អឺបាយជិមិនជឿខ្ញុំណាបាទព្រោះតែនេះជាបទសោដែលខ្ញុំអឺអានវត្តធ្វើជាមួយនឹងអូមប្រុសម្នាក់ដែលនៅភូមិរបស់ខ្ញុំបាទណាបាទគាត់ធ្វើតាំងខ្ញុំគឺគាត់មានប្រសិទ្ធភាពហើយបាទពេលនេះគឺគាត់ជាសះស្បើយច្រើនបាទអញ្ចឹងសូមចាប់តាមថាតាអសត់អវ័យដែលខ្ញុំនឹងបង្ហាញជូនបាទអញ្ចឹងបងប្អូនមើលមកនេះបាទបងប្អូនព្យាយាមស្កល់ដើមនេះបាទ បាននេះគឺដើមតន្ត្រីខេតបាទដើមតន្ត្រីខេតអញ្ចឹងបងប្អូនថាតើយើងយកផ្នែកណាដើម្បីយើងធ្វើការជាបាជំនឿទីក្នុងប្រៃបាទអញ្ចឹងយើងមិនបាច់ចាំរៀងថ្ងៃបងប្អូននេះនេះឃើញធៀងរបស់វាហ្នឹងបងប្អូនអឺអាចបាទក្រັບចិនច្រាមព្រៃតុងមកជើងអាមហ្នឹងបាទហើយក្រັບចិនច្រាមព្រៃតុងមកជើងអាមមកបានចំនួន2ដៃមកបាទបងប្អូនកម្មចិនច្រាមបានចំនួន2ដៃមក បងប្អូនអាចយកទៅហា ල් វិញបាទខ្ញុំជាណែនាំឲ្យហា ල් ដសាយដសាទៅពេលយើងហា ල් ទៅវាធ្វើឲ្យបាទថ្នាំវាមានរាជជាតិឆ្ងុយបាទឆ្ងុយវាអត់កពុលអញ្ចឹងបងប្អូនណាបាទអញ្ចឹងបងប្អូនហា ල් កាច់ចំនួន2ដៃដើម្បីយើងហា ල් ទៅបាទហើយយើងហា ල් ហើយសុខថាតាយើងធ្វើយ៉ាងម៉េចទៀតបងប្អូនបងប្អូនកាច់បាន2ដៃហើយនេះកាច់បាទប្រវាយប្រវាយបាន2ដៃមកបងប្អូនណាបាន2ដៃអ្នកជំងឺមក អញ្ចឹងបងប្អូននិយាយទៅថាវាអាចថា3 4ថ្ងៃមកដើម្បីវាស្ងួតហើយយើងដាក់ដាំទឹកបាទដាំទឹកគឺយើងដាំទឹកចំនួន2លីត្រហើយយើងរំងាស់ឲ្យនៅសល់តែបាទ1លីត្រទេបាទបងប្អូនណាហើយបងប្អូនសល់តែ1លីត្រហ្នឹងបងប្អូនត្រូវតែហូបមួយថ្ងៃអស់1លីត្រហ្នឹងបាទហូបមួយថ្ងៃអស់1លីត្របាទហើយការហូបនេះគឺយើងហូបពេលណាក៏បានបងប្អូនណាហូបពេលណាក៏បានដែរអឺបងប្អូនជាយាមហូប we ជាលឿនឬក៏យើងអាស្រ័យទៅលើជំងឺរបស់បងប្អូនណាហើយបងប្អូនខ្ញុំសូមលឹកទៅចិត្តថា hope ឲ្យបានចំនួនបាទឲ្យបានយ៉ាងហើយណាក៏បានមួយខែកន្លះដែរឬទៅ2ខែបងប្អូនណាបងប្អូននឹងឃើញលទ្ធផលហ្នឹងបងប្អូនណាបាទហើយបងប្អូនព្រះយាមក hope ហើយដូសាខ្ញុំបាទអនុវត្តទៅឃើញថាអ៊ំម្នាក់ដែលគាត់មានជំងឺទឹកនោមប្រៃគាត់ទៅ เออជាបាលជីបាទជាបាលជីហើយគាត់ទូស្បើយច្រើនបងប្អូនណាបាទហ្នឹងហើយអឺមិនមិនត្រឹមតែទឹកនោមប្រៃទេបងប្អូនអឺដើមត្រែងខែនេះអាចព្យាបាលជំងឺបានយើងនោមជ្រែកជ្រុយនោមមិនអស់ងាយបងប្អូនណាបញ្ហាក្លៀនបញ្ហាម្ដងនោមហ្នឹងក៏បងប្អូនអាចហូបទៅអាចព្យាបាលបានដែរបងប្អូនណាបាទហ្នឹងសម្រាប់ដើមត្រែងខែខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីជួយចម្លែកជូនបងប្អូនហើយសង្ឃឹមថាវីដេអូនេះគឺជាវីដេអូមួយដែលមានសារសំខាន់សម្រាប់បងប្អូនអោកគ្នា បាទអញ្ចឹងបងប្អូនអាចជួយចែកចម្លងឬជួយស្ដាប់ចប់តําដើម្បីយើងមានចំណេះដឹងផ្នែកអូសតមួយនេះដើម្បីយើងទៅជួយប្រាប់ដល់បងប្អូនដែលមានបញ្ហាជំងឺទឹកនោមប្រៃផងដែរបាទនឹងហើយបើសិនជាបងប្អូនពេញចិត្តនឹងការចែកចម្លងមួយនេះហើយចង់តាមដានវីដេអូរបស់ខ្ញុំបាទបន្តទៀតຖ້າតើខ្ញុំបាទមានចំណេះដឹងថ្មីអ្វីខ្លះពពកជាមួយមិនដឹងពេលសុខភាពតាមបែបធម្មជាតិបងប្អូនក៏ត្រូវជួយចុច Subscribe បាទចុចសញ្ញារូបបង្ដង នោះបងប្អូនទៅពេលដែលខ្ញុំបាទតែធ្វើការផុសម្ដងម្ដងបងប្អូននឹងឃើញ notification នៅលើទូរស័ព្ទបងប្អូនតែម្ដងបាទអញ្ចឹងខ្ញុំបាទក៏សូមនិយាយលាបាទសូមអរគុណបាយបាយ